ព្រះយមតិតិមត្រៃទ្វាសម្រាប់ការបាក់ទុលាយរបស់ប្រទេសចិននិងបាត់ឡាយហើយនឹងបាក់ទុលាយគ្នតែខ្លាំងឡើងៗនេះជាពីសង្ឃនីយាយាមមមនិងលោរឹករបស់ប្រទេសចិនជាពូពិភពលោក4ឆ្នាំកន្លងមកនេះការកសាងនិងអភិវឌ្ឍកំពង់ផាយពាណិជ្ជកម្មសេរីហៃណានបានក្លាយជាគំរូមួយដល់ប្រទេសចិនក៏រពះពីសង្ឃនីយាពេលថ្មីៗកន្លងទៅនេះ ឡូស្ទីនភិងប្រតិរាជិននាបានចុតត្រួតពិនិត្យការងារនៅខេត្តហៃណានប្រតិរាជិនបានមកដល់ដបោអាភិបាលសេដ្ឋកិច្ចយ៉ាងភូដើម្បីយល់ដឹងពីស្ថានភាពដូចជាការវិវត្តរីចម្រើននៃដបោអាភិបាលសេដ្ឋកិច្ចយ៉ាងភូនិងការកសាងកំពង់ផែពាណិជ្ជកម្មសេរីដែលប្រកបដោយលក្ខណៈពិសេសប្រតិរាជិនជាដាមនោថ្ងៃណដាលតាមទំនិនៃនាអកញ្ញយុគថាងគួយចិនបានប្រកាសបង្រាញ់អក្រិនថា តាមហូមិ genetic កំសាររបស់កណ្ដុំចេងនំជុលរបស់ខេត្ត Hainan បានកើនឡើងពី7280លានប្រាក់ចិននៅឆ្នាំ2017ដល់347680លានប្រាក់ចិននៅឆ្នាំ2021ក៏ជំទុញក្នុងមួយឆ្នាំមួយឆ្នាំបានកើនឡើង24400លឺប៊ឹងកំណាន់ប្រចាំឆ្នាំជាជំទុញ លឿនជាងទូទាំងប្រទេសចិន11គមី5ភីរ៉ោយដល់ការលប់ណាប់ធនាទីទី2នេះជាភក់ក្នុងនៃភាពរលវនៃកំពង់ផៃពីនកំសេរីហៃណាននៅថ្ងៃទី13ខែមេសាឆ្នាំ2018កំពង់ផៃពីនកំសេរីនៅមានលក្ខណៈពិសេសប្រទេសចិនបានមកកាលឡើងនៅខេហៃណាន4ឆ្នាំកន្លងមកនេះក្រោមកលនយោបាយរុស្ស៊ីរបស់កំពង់ផៃពីនកំសេរីហៃណាន ទំហំសារពខាងការនាំចូលលើសពី7000លីងវ៉ាំប្រចាំលិបឹងកំណាន់ប្រចាំឆ្នាំជាមធ្យមនៃការប្រាស្រារទំបរតិចាស់ស្ដៃគឺ76.4%ហើយបាអនុវត្តកលនយោបាយនៃកំពង់ផែពិន្ទកម្មសរិយជាង150%ដល់ឆ្នាំ2025នៅបង្ការជាចម្រិនដុំនូវប្រព័ន្ធកលនយោបាយកំពង់ផែពិន្ទកម្មសរិយ ការមានកិច្ចសព្រូលនិងសេរីភាពនៃពាណិជ្ជកម្មនិងកិច្ចសព្រូលនិងសេរីភាពនៃការវិនិយោគជាចំណុចសំខាន់ដល់ឆ្នាំ2035ប្រពន្ធគោលនយោបាយនឹងតម្រង់ដំណការនៃកំពុងផែពាណិជ្ជកម្មសេរីកាន់តែមានភាពចាក់ទុំដល់ពេលគ្នានេះនឹងការសង់កំពុងផែពាណិជ្ជកម្មសេរីកំព្រឹកពួរ នាមានកម្លាំងអធិពលអន្តរជាតិខ្លំមកួដោយគ្រប់ច្រងច្រោយនេះជាផានទីបងហាំភ្លូក្នុងការកសាងកំពង់ផែពៀនកំសារ៉េហៃណាននាគូផ្លងយ៉ាងច្បាស់លាស់រដ្ឋណាវចុងខៃមីញាឆ្នាំ2022ក្រមកលនយោបាយរពុនរបស់កំពង់ផែពៀនកំសារ៉េហៃណានទំហុំសរុបខាងការនាំចលបានលាស់ពី7000លីយន់ប្រចាំ បាពួនណាលផលតផលគ្រប់ប្រភេទនោះជាទូកឡានយើងហៅនឹងក្រឹងបារិខារផលិតកម្មជាដាមស្រាប់ពេលគេព្រមព្រៀងស្នេហ៍ពីតំបន់តំបន់ភៀបជាណៃគូសទៅគេគ្រប់ច្រងជ្រោយក្នុងត្បន់ហៅកាត់ ACP ជាជាធម្មននៅថ្ងៃទី1ខែមករាឆ្នាំ2022កម្ពុជាផែពីកម្មសារ៉េហៃណានបានទទួលឱកាសអភិប័តថ្មីអាយភីក៏បានថា ការបាក់ជំហរជំថ្មីមួយដែលមានកម្រិតកាន់តែខ្ពស់នឹងធ្វើឲ្យពិភពលោកជារំលែកឱកាសប្រតិជនកាន់តែច្បាស់ក៏នៅជាបំពេញបន្ទាមកំពុងចលករជាបន្តដល់ការងើបឡើងវិញនៃសេដ្ឋកិច្ចពិភពលោកផងដែរ